សូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទឥឡូវហ្នឹងកំពុងតែភ្លៀងមេឃភ្លៀងខ្លាំងមែនទែនបាទមិនដឹងថាសំឡេងនឹងចូលបានឬច្បាស់ឬក៏មានសំឡេងរំខានយ៉ាងម៉េចទេវាភ្លៀងខ្លាំងនៅខាងក្រៅប៉ុន្តែបន្តិចទៀតគេផ្ដាច់បិទភ្លើងអញ្ចឹងខ្ញុំថតមេរៀនទៅហើយយើងមកតទៀតណាបងប្អូនរៀននិយាយអង់គ្លេស315ថ្ងៃមកដល់ថ្ងៃទី79ហើយតែខ្ញុំបាទឆ្លៀតពេលនេះសូមអរគុណចំពោះបងប្អូនសប្បុរសដែលបានជួយចូលរួមថវិកាខ្លះក្រោយពីខ្ញុំបានប្រកាសរកជំនួយពីបងប្អូនដែលមានលទ្ធភាពអាចជួយឧបត្ថម្ភនៅក្នុងការធ្វើមេរៀន365ថ្ងៃនេះហើយវីដេអូមេរៀននេះគឺខ្ញុំចំណាយពេលធ្វើយប់មិញបាទមួយយប់ហើយនឹងរយៈពេល2ម៉ោងទៀតធ្វើវាអញ្ចឹងទៅក៏ខ្ញុំនឹកឃើញចំណងជើងមួយគឺមេរៀននេះគឺជាការអង្គុយនឹកអង្គុយសេផ្សំហ្នឹងគឺខ្ញុំដាក់ចំណងជើងថាទឹកចិត្តហើយនឹងទឹកលុយបាទទឹកចិត្តនិងទឹកលុយបាទគឺជាមេរៀនដែលខ្ញុំសរសេរវាដោយអានសិភៅធម៌ខ្លះហើយនឹងយកវាមកដាក់ឆ្នៃទៅជាប្រយោគសន្ទនាមកគឺគិតថាបានជាប្រយោជន៍ដល់បងប្អូនច្រើនហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនណាឃើញទឹកចិត្តរបស់បងប្អូនបានបរិច្ចាគជួយគ្រប់គ្រងការធ្វើមេរៀននេះតិចតួចពេលដែលខ្ញុំប្រឈមនៅបញ្ហាជាមួយ YouTube បាទអញ្ចឹងតោះឥឡូវដើម្បីកុំឲ្យខាត់ពេកយើងមករៀនតែម្ដងខ្ញុំជឿជាក់ថាច្បាស់ជាមានសំឡេងរំខានទឹកភ្លៀងហើយប៉ុន្តែសង្ឃឹមថានឹងឮសំឡេងស្ដាប់បានខ្លះចឹងណាខ្ញុំរៀននិយាយរឿងលឺបន្តិចដោយសារតែសំឡេងខាងក្រៅវាចូលមកអូខេតោះឥឡូវយើងចូលមកសន្ទនាកន្លែងនេះគឺអាចជួយឧបត្ថម្ភគ្រប់គ្រងនៅគម្រោងមេរៀនសន្ទនាអង់គ្លេស315ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយវាងម្ដាយនិងកូនទៀតហើយបាទខ្ញុំធ្វើម្ដាយនិងកូនទៀតហើយគឺម្ដាយសួរកូនថា How is your day today ពាក្យថា How is your day today យើងប្រែថាសុខសប្បាយទេកូនមិនហើយសុខសប្បាយទេកូន How is your day today my son កូនប្រុសជាទីស្រឡាញ់បាន B គេថា I am so happy now I am so happy now កូនសប្បាយចិត្តណាស់ម៉ែអើយ I got promoted this morning ពាក្យថា got promoted យើងប្រែថាឡើងតំណែងតែវាជា phrase យើងចាត់ទុកវាជាអតីតកាលក៏ដូរពី get promoted ទៅជា got promoted ចឹងប្រែថាកូនសប្បាយចិត្តណាស់ឥឡូវនេះដោយសារតែ got promoted this morning បានឡើងតំណែង this morning ប្រែថាព្រឹកមិញណាបងប្អូនព្រឹកមិញហ្នឹងបាទ this morning ចឹងបានម៉ាក់គេថា bravo you certainly deserve to get it ពាក្យថា certainly នេះប្រែថាបោះឡោះណា certainly 100% deserve it deserve to get something ប្រែថាស័ក្តិសមនឹងទទួលបានអីមួយអាហ្នឹងគេថា deserve to get it ណាអញ្ចឹងកន្លែងនេះខ្ញុំប្រែថាម៉េចអស្ចារ្យណាកូន you deserved to get it ប្រែថាកូនឯងស័ក្តិសមនឹងទទួលបានវាហើយណាស័ក្តិសមហីណាស័ក្តិសមនឹងទទួលបានអាការឡើងតំណែងហ្នឹងហើយអូខេ you deserve to get it ហើយបានខាងបន្តមកទៀតB គេថា Mom it said money is everything but why is the rich still being not happy បាទកូនប្រុសគេថា Mom it is said ម៉ែ it said ឬគេនិយាយថាណាគេនិយាយថា money is everything លុយនឹងគឺជាអ្វីសពបែបយ៉ាង but why is the rich still being not happy ចុះហេតុអីបានជា the rich លោកអស់លោកស្រីនាងកញ្ញាអ្នកមានណា still be not happy នៅតែមិនសប្បាយចិត្តចឹងណាអស់លោកស្រីអុកញ៉ាអាដាមជំទាវដែលអ្នកមានហេតុអីមិននៅតែមិនសប្បាយចិត្តបើសិនជា money is everything លុយនឹងជាអ្វីសពបែបយ៉ាងនិយាយចឹងណាបងប្អូនបាទបាន A ជាម្ដាយនឹងគាត់ថា it's not totally correct though money is important តែថាម៉េច it is not totally correct វាមិនត្រូវទាំងស្រុងទេthoughនេះប្រែថាទោះបីជា money is important លុយនឹងវាសំខាន់មែនក៏ប៉ុន្តែ money is not everything លុយនឹងវាមិនមែនជាគេហៅថាអ្វីសពបែបយ៉ាងក៏ប៉ុន្តែលុយវាសំខាន់មែនណាបងប្អូនអត់លុយក៏យ៉ាប់ដែរក៏ប៉ុន្តែលុយវាមិនមែនជាអ្វីសពបែបយ៉ាងដែលអាចដោះស្រាយគ្រប់រឿងរ៉ាវទាំងអស់ឲ្យអញ្ចឹងបានថាគេឲ្យយើងរៀនអប់រំចិត្តរៀនធ្វើចិត្តធ្វើអីដោយសារតែមនុស្សយើងជួនកាលវា chase after money បែបថាព្យាយាមសពបែបយ៉ាងគេងរវាញ់គេជិះជាន់គេ
អីសពបែបយ៉ងបានលុយបានអីមកដើម្បីតែសេចក្តីសុខរបស់គ្រួសាររបស់ខ្លួនឬក៏យ៉ាងម៉េចហ្នឹងអញ្ចឹងវាមិនឲ្យលុយដែលបានមកហ្នឹងវាជាលុយក្តៅក្រហាយឬក៏លុយហ្នឹងវាមិនមែនជាប្រភពដែលធ្វើឲ្យយើងនឹងមានសុភមង្គលពីខាងក្នុងចិត្តទេចង់និយាយអញ្ចឹងណាប៉ុន្តែលុយពិតជាសំខាន់មែនបងប្អូនព្យាយាមរកលុយឲ្យបានច្រើនទៅបាទក៏ប៉ុន្តែកុំភ្លេចគេហៅថារកចំណីផ្លូវចិត្តចំណីខួរក្បាលចំណីបែបអប់រំខ្លួនឯងខ្លាយទៅជាមនុស្សកុំឲ្យតែខ្លួនជាអ្នកមានជាអុកញ៉ាជាសទ្ធិប៉ុន្តែចិត្តនឹងវាជាមិនមែនជាមនុស្សបងប្អូនបាទចង់និយាយថាដឹកខ្លះដាក់គេដូចពាក្យគេនិយាយថាម៉េចមនុស្សខ្លះថាបុគ្គលថោកទាបខ្លះដើម្បីតែដុតពងមាន់មកដើម្បីតែដុតពងមាន់ឬក៏ស្ងោពងមាន់ខ្លួនឯងមកក្របឲ្យឆ្អិនណាសុខចិត្តដុតបំផ្លាញផ្ទះគេដើម្បីស្ងោពងមាន់តែមកក្របវាជាមនុស្សបែបអាត្មានិយមឲ្យកាន់ន័យថាដើម្បីក្តីសុខរបស់ខ្លួនឯងតែជិះជាន់បំផ្លាញអ្នកដទៃបើទុកជាដឹងតែធ្វើវាខុសក៏ដោយអាហ្នឹងប្រៀបធៀបដូចជាមនុស្សម្នាក់ដែលដើម្បីស្ងោពងមាន់តែដុតបំផ្លាញផ្ទះគេមួយអញ្ចឹងណាបាទអាហ្នឹងវាអញ្ចឹងបានគេថាលុយហ្នឹងវាមិនមែនអីសពបែបយ៉ាងទេមានមនុស្សដែលមានលុយហើយហ្នឹងជាមនុស្សដែលមានគុណធម៌ទេចង់និយាយអញ្ចឹងណាបាទ Okay so it's not totally correct though money is important វាមិនមែនត្រូវទាំងស្រុងទោះបីជាលុយហ្នឹងវាសំខាន់ក៏ដោយអញ្ចឹងណាបាទ Okay បានB គេថា so money and good heart which one is more important បានកូនគេសួរថាដូច្នេះ money and good heart លុយហើយនឹងទឹកចិត្តល្អនេះណា good heart ទឹកចិត្តល្អ money and good heart which one is more important បែរថាលុយហើយនឹងបេះដូងល្អ which one មួយណា is more important សំខាន់ជាង more important មួយណាសំខាន់ជាងបានម៉ាក់គាត់ឆ្លើយគាត់ថា both are significant ណាបង both are significant ប្រែថាអាទាំងពីរហ្នឹងវាសំខាន់អាចិត្តល្អហ្នឹងក៏វាសំខាន់អាលុយហ្នឹងក៏វាសំខាន់ដែរចឹងនិយាយចឹងណាអូខេboth are significant ទាំងលុយទាំងបេះដូងល្អសណ្ដានចិត្តល្អវាសំខាន់ក៏ប៉ុន្តែ I always value having a heart of gold ប៉ុន្តែសម្រាប់ម៉ែវិញណា value ឲ្យតម្លៃពាក្យថា value ព្រោះតែឲ្យតម្លៃ having a heart of gold គឺពាក្យថា clear ពាក្យថា have a heart of gold phrase របស់វាប្រែថាមានសន្តានចិត្តល្អមានបេះដូងសប្បុរសធម៌ហ្នឹងគេថា have a heart of gold មានហ្នឹងបងប្អូនបាទអញ្ចឹងគាត់ថាអាទាំងពីរវាសំខាន់គេសួរថាបេះដូងនិងលុយមួយណាសំខាន់ជាងម៉ែគាត់ថាទាំងពីរវាសំខាន់បាទទាំងពីរហ្នឹង are significant សំខាន់ក៏ប៉ុន្តែម៉ែតែងតែ value ឲ្យតម្លៃការមាននៅសន្តានចិត្តបាទនេះគឺជាអ្វីដែលខ្ញុំរៀនបានពីម្ដាយខ្ញុំមែនបាទគាត់និយាយតាំងតែពីដើមមកបាទព្រោះយើងក្រមកជីវិតហើយបងប្អូនបាទក្រតាំងពីកើតមករហូតដល់គាត់ខូចទៅវិញនៅតែក្របាទវាមិនបដៅឲ្យយើងក្រទេបាទម្ដាយណាពុកណាដែលចង់ឲ្យកូនក្រនោះបាទឲ្យតែខំប្រឹងប្រែងហ្នឹងហើយបាទអូខេក៏ប៉ុន្តែពេលខ្លះការប្រឹងប្រែងរបស់យើងគាត់ខ្ញុំនៅតែឲ្យតម្លៃការប្រឹងប្រែងបើទុកជាវាបានលទ្ធផលប៉ុណ្ណាក៏ដោយក៏ប៉ុន្តែកុំចោលអសោះអា have a heart of gold នេះមានសន្តានចិត្តល្អនេះបាទសំខាន់មែនទែនបាទអូខេទៅពេលខ្លះគេថាយើងល្ងងក៏វាជារឿងរបស់គេប៉ុន្តែយើងគិតថាធ្វើអីដែលត្រឹមត្រូវហើយយើងធ្វើវាត្រូវដើម្បីប្រយោជន៍ខ្លួនឯងនិងប្រយោជន៍សង្គមវាជារឿងដែលត្រឹមត្រូវដែលគួរធ្វើបាទអូខេ Mom I am going to work in America for 3 months ប៊ីកតណា Mom I'm going to work in America for 3 months គេថាម៉ែខ្ញុំនឹងចុះទទួលបានតំណែងហ្នឹងមែនទេម៉ែ I'm going to work in America for 3 months ម៉ែឲ្យខ្ញុំនឹងទៅធ្វើការនៅប្រទេសអាមេរិក for 3 months 3ខែម៉ែIt's my periods of probation បាទ probation ដែលថាគេហៅថាការសាកល្បងការងារអញ្ចឹង periods វាថាអំឡុងពេលអញ្ចឹងពាក្យថា periods of probation ខ្ញុំបែរថាអំឡុងពេលសាកល្បងការងារអញ្ចឹងបងប្អូនបាទអំឡុងពេលសាកល្បងការងារអានេះគេហៅថា probation alright បាទអញ្ចឹងបែរថាម៉ាក់I'm going to work in America for 3 months. It's my periods of probation. But I am worried about it. Butម៉ែខ្ញុំទៅធ្វើការនៅអាមេរិក3ខែហើយវាគឺជាអំឡុងពេលនៃការសាកល្បងការងារឡើងតំណែង3ខែគឺឲ្យយើងមើល3ខែហ្នឹងការឡើងតំណែងនេះវាស័ក្តិសមអត់ចឹងណាបាទហើយ I'm so worried about it ខ្ញុំបារម្ភមែនទេម៉ែអូយបារម្ភខ្លាំងមែនទេបាន A គាត់ថា I strongly count on you my son remember ចឹងពាក្យថា strongly យ៉ាងពេញទំហឹង count on ប្រែថាទុកចិត្ត
chưa chết lờ anh ấy cái ta count on chưa phrase biết phải chẳng chẳng I strongly count on you my son remember phải thầm ấy mẹ strongly count on you phải ta côn sầm lạnh mẹ túc chất chưa chết lờ côn pinh tầm hừng nhé my son côn sầm lạnh remember chôn chăm nó côn chôn chăm thả này chăm thả mất mà chôn chăm thả you have to be dutiful to your work and make yourself well worth the money you receive ខ្ញុំសូមប្រែត្រឹមនេះដោយនេះគឺជាធម៌មួយនៅក្នុងសភៅសភៅពាក្យពេចន៍មែនអូបាទនេះបងប្អូនបាទ clear ល្អខ្ញុំក៏យកមកដាក់មក you have to be dutiful to your work ណាកូនឯងត្រូវតែ dutiful to your work dutiful to your work ប្រែថាម៉េចពាក្យថា dutiful ប្រែថាបំពេញកាតព្វកិច្ចណាអញ្ចឹង have to be dutiful ហើយនេះគេប្រែត្រូវប្រកាន់ភ្ជាប់នៅកាតព្វកិច្ចបំពេញតួនាទីល្អអញ្ចឹងកូនត្រូវតែប្រកាន់ភ្ជាប់ទៅនៅក្នុងតួនាទីរបស់កូន to your work ដើម្បីបំពេញការងារឲ្យបានល្អ and make yourself ធ្វើខ្លួនរបស់កូននេះ well worth ពាក្យថា well worth ប្រែថាឲ្យវាស័ក្តិសម well worth សមនឹងតម្លៃអាហ្នឹងប្រែអញ្ចឹង well worth ឲ្យវាសមនឹងតម្លៃ the money you receive នេះឲ្យវាសមនឹងតម្លៃដែលកូនតម្លៃលុយដែលកូនបានទទួលអញ្ចឹងខ្ញុំសូមប្រែកន្លែងនេះបន្តិចដោយសារវាវែង you have to be dutiful to your work and make yourself well worth the money you receive ប្រែថាម៉េចកូនត្រូវតែប្រកាន់ភ្ជាប់ទៅនៅក្នុងតួនាទីនៅក្នុងការបំពេញការងារឲ្យបានល្អហើយ make yourself well worth the money you receive ធ្វើខ្លួនរបស់កូនឲ្យវាស័ក្តិសមនឹងលុយដែលកូនបានទទួលបងប្អូនបាទ if you work harder than you really ought to that will be even better បាទខ្ញុំសូមប្រែមួយ ought to នេះប្រែថាត្រូវតែចាំបាច់ត្រូវធ្វើ even better កាន់តែប្រសើរហើយពាក្យថា even better នេះណាកាន់តែប្រសើរអញ្ចឹង if you work harder than ប្រែថាខ្លាំងជាងលើសយើងអាចប្រែថាលើសក៏បានដែរ harder than work harder than ប្រែថាធ្វើការងារលើសណា harder than អញ្ចឹងប្រសិនបើកូនណាធ្វើការងារខ្លាំងឬក៏លើសyou really ought to លើសនៅអ្វីដែលកូន ought to នេះដែលកូនត្រូវតែធ្វើឧទាហរណ៍ថាការងារខ្លះឧទាហរណ៍ថាយើងតួនាទីដូចខ្ញុំតួនាទីខ្ញុំរៀងខ្ពស់ជាងគ្រូខ្ពស់ជាងម៉ាក់បោះសម្អាតម៉ាក់អីចឹងប៉ុន្តែដូចអាការលើកសម្រាមដែលធ្ងន់ដែលខ្ញុំឃើញថង់មួយធ្ងន់អាថង់សម្រាមធំអីវាធ្ងន់តែវាមិនមែនជាតួនាទីខ្ញុំជាប្រធានគ្រូទេបាទក៏ប៉ុន្តែគាត់ចាស់ហើយឃើញវាធ្ងន់ផងយើងជាលក្ខណៈជួយគាត់តែមិនមែនក្នុងនាមយើងជាស្អីទេគឺយើងក្នុងអ្នកខ្ញុំជាមនុស្សសាមញ្ញឃើញមនុស្សចាស់លើករបស់ធ្ងន់យើងលើកសម្រាមនឹងយកទៅដាក់ទៅវាគ្មានតអត់នេះក្នុងតំណែងជាមេហើយទៅលើកអានឹងជួយដែលមនុស្សចាស់គាត់ធ្វើការងារអញ្ចឹងណាបាទអញ្ចឹងវាមិនមែនជាតួនាទីទេខ្ញុំចង់និយាយអញ្ចឹងបាទ okay so that will be even better វាកាន់តែប្រសើរអញ្ចឹងកន្លែងនេះប្រែថាប្រសិនបើកូនខំប្រឹងប្រែងឲ្យធ្វើការងារលើសណាខ្លាំងជាជាងអ្វីដែលកូនចាំបាច់ថាត្រូវតែធ្វើណាក្រៅពីតួនាទីខ្លួនឯងណា that even better វាកាន់តែប្រសើរដែលយើងមើលដែរឲ្យវាសមតលឬក៏វាសមរម្យអត់អីចឹងណាបងប្អូនបាទចានេះគឺជាបណ្ដាំម្ដាយទេតែវាខុសត្រូវអានឹងជារឿងផ្សេងចឹងអញ្ចឹងណាបាទអញ្ចឹងឡើយនេះប្រែត្រូវប្រកាន់ភ្ជាប់នៅតួនាទីហើយធ្វើខ្លួនឲ្យវាស័ក្តិសមនឹងតម្លៃលុយដែលអ្នកបានទទួលហើយប្រសិនបើយើង work harder ខំប្រឹងប្រែងធ្វើការគេកាន់តែខ្លាំងជាងហ្នឹង you បាទ that will be វានឹងកាន់តែ even better ប្រសើរជាងហ្នឹងទៀតអូខេបាទហើយបានគេមកតឡើងនេះបន្តិចគេថាម៉េចបងប្អូនបាទ don't be jealous of others កុំចំណែនគេ don't be jealous of others បាទកន្លែងធ្វើការមួយមិនខ្វះទេបងប្អូនវាការចំណែនឈាននេះគ្នាគេលើសបន្តិចអីបន្តិចការងារលើសបន្តិចអូចែកជួយពេញហ្នឹងគឺមិនខ្វះទេបាទសឹងតែគ្រប់កន្លែងបាទអញ្ចឹងយើងព្យាយាម don't be jealous of others កុំចំណែនគេបាទព្យាយាមបំពេញការងារល្អធ្វើទៅមេមើលឃើញហើយណាមិនបាច់ប្រាប់ថាមេខ្ញុំធ្វើល្អមិនបាច់ទេគេនៅធំគេនៅលើគេដឹងបាទគេមើលទៅឃើញមកគេមិននិយាយអញ្ចឹងណាបាទ be helpful to others បាទចេះជួយគេចេះយកអាសាគេគេហៅថា be helpful to others អូខេមួយទៀត help other without wishing to get something back from them
ជួយនៅដតី without ដោយគ្មាន wishing to get something ដោយគ្មាន wishing ប្រាថ្នា to get something ប្រាថ្នាដើម្បីទទួលបានអ្វីមួយ back ត្រឡប់ទៅវិញ from them ពីពួកគេអញ្ចឹងអាកន្លែងយើងប្រែថា help others without wishing to get something back from them យើងប្រែថាជួយនៅដតីដោយគ្មានប្រាថ្នាចង់បានអ្វីត្រឡប់ពីពួកគាត់វិញបាទអញ្ចឹងបងប្អូនយើងគាត់ប្រាថ្នាឲ្យគាត់បានសុខតែមិនចង់ឲ្យគាត់ឲ្យអញវិញមកអីចឹងណាបាទអូខេវាគង់តាមពិតខ្ញុំជឿជាក់នៅលើទង្វើល្អយើងជួយគាត់ដោយចិត្តស្មោះឲ្យអីមួយដោយចិត្តស្មោះវាដូចជាទទួលបានផលអីផ្សេងអ្នកដទៃគាត់ឲ្យយើងគាត់ជួយយើងវិញពេលមានបញ្ហាហ្នឹងជារឿងដែលខ្ញុំសង្កេតមើលខ្លួនឯងណាបងប្អូនបាទខ្ញុំមិនជាមនុស្សល្អអីគ្រប់10ទេក៏ប៉ុន្តែសង្កេតមើលទៅវាអញ្ចឹងមែនបាទអូខេបាទមក clear មួយទៀត do not work just for the sake of earning salary or just to have it finished អាកន្លែងនេះខ្ញុំប្រែថាម៉េច do not work ចូលកុំធ្វើការ just for the sake of ពាក្យថា for the sake of នេះគឺជា phrase វាបងប្អូនកត់ផង for the sake of ប្រែថាដើម្បីប្រយោជន៍ for the sake of ប្រែដើម្បីប្រយោជន៍អញ្ចឹង do not work just for the sake of ប្រែថាចូលកុំធ្វើការងារគ្រាន់តែដើម្បីប្រយោជន៍ earning salary earn salary នេះគឺរកលុយក៏ប៉ុន្តែអាកន្លែងនេះហេតុអីបានគេដាក់ earning salary មកពីបន្ទាប់ពី of បើសិនជាកិរិយាសព្ទត្រូវថែម ing កិរិយាសព្ទវាបញ្ចប់ត្រឹម earn ទេណា earn ថែម ing មកទៅជា earning ដូច្នេះ do not work just for the sake of earning salary ប្រែថាកុំធ្វើការងារគ្រាន់តែដើម្បីប្រយោជន៍នៃការរកប្រាក់ខែតែប៉ុណ្ណឹងឬក៏ just to have it finished ឬក៏គ្រាន់តែពាក្យថា have it finished ប្រែថាឲ្យទៅវាហើយឲ្យទៅវារួចហ្នឹងណា to have it finished គាត់ទៅឲ្យហើយរួចទៅឲ្យស្អាតល្អមានគុណភាពក៏មិនបាច់ខ្វល់ឲ្យទៅចប់ទៅអញ្ចឹងណាបាទអញ្ចឹងគេថា do not work just for the sake of earning salary or just to have it finished ខ្ញុំប្រែថាចូលកុំធ្វើការគ្រាន់តែដើម្បីប្រយោជន៍នៃការ earning salary រកប្រាក់ខែឬក៏គ្រាន់តែ have it finished ឬក៏គ្រាន់តែធ្វើឲ្យវារួចឲ្យវាចប់អូខេបាទបន្តមកទៀតគេថា you must work to achieve good results you must work to achieve good result ពាក្យថា achieve យើងប្រែថាអាពាក្យនេះបងប្អូននៅក្នុងវគ្គបកប្រែ suppose self improvement ឃើញណាបាទអ្នកត្រូវតែធ្វើការដើម្បីទទួលបាន good results លទ្ធផលល្អបាទអញ្ចឹងយើងមកបន្តឡើងនេះតិចទៀតបាទបាន B គេថា thank you mommy for always being my incredible advisors បាទអញ្ចឹងបែរតែម៉េច thank you mommy អរគុណអ្នកម្ដាយ for always តែងតែ being my incredible advisor តែងតែធ្វើជាmy incredible ពាក្យថា incredible ប្រែថាដ៏អស្ចារ្យ advisor យើងប្រែថាទីប្រឹក្សាអ្នកផ្ដល់យោបល់គេហៅថា advisor អូខេអញ្ចឹងអរគុណណាស់អ្នកម្ដាយសម្រាប់តែងតែធ្វើជាទីប្រឹក្សាដ៏អស្ចារ្យរបស់កូនណាប្រែត្រឡប់ទៅក្រោយយកមកណាបាទអញ្ចឹងបាន A គេថា may you succeed in your new position son may ពេលលើបងប្អូនរៀន grammar មួយខ្ញុំការប្រើប្រាស់ may ដឹងណាគឺវាមាន style មួយគឺប្រើសម្រាប់ជូនពរដូច្នេះ may you succeed in your new position ប្រែថាសូមឲ្យកូនជោគជ័យនៅក្នុង your new position តំណែងថ្មី new position ប្រែថាតំណែងដូច្នេះ may you succeed in succeed complete ណាកិរិយាសព្ទ succeed in ណា in something អញ្ចឹងសូមឲ្យកូន succeed in ជោគជ័យនៅក្នុង your new position តំណែងថ្មីរបស់កូនបាទនៅកន្លែងនេះគឺខ្ញុំគាត់តែធ្វើដោយទទួលបានការគ្រប់គ្រងនិងជាការលើកទឹកចិត្តខ្ញុំសប្បាយចិត្តមែនទែនឃើញបងប្អូនខ្លះក៏គាត់ផ្ញើចូលនៅក្នុងកុង ABA របស់ខ្ញុំ$5 $10គាត់ទៅសេកន្លែង remark ដែលខ្ញុំរំភើបមែនទែនគឺគាត់ទៅសេពាក្យកន្លែង remark កំណត់សម្គាល់ហ្នឹងគាត់ថាគ្រប់គ្រងមេរៀន3ថ្ងៃបងប្អូនគាត់ថាគ្រប់គ្រងការបង្រៀនរបស់លោកគ្រូគឺខ្ញុំមានអារម្មណ៍ថារំភើបមែនទែនបងប្អូនខ្ញុំសប្បាយចិត្តមែនទែនដូច្នេះសូមអរគុណម្ដងទៀតសម្រាប់ការជួយបងប្អូនហើយអរគុណម្ដងទៀតសម្រាប់បងប្អូនដែលអត់មានលទ្ធភាពតែការលើកទឹកចិត្តរបស់បងប្អូនដូច្នេះសូមអរគុណច្រើនបងប្អូនណាសុខសប្បាយហើយសុខភាពល្អយើងនឹងរៀនបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ